សិង្ហបងប្អូននៅលោកដែលមានព្រះកម្ពីសំបានបើកដល់កម្ពីអេសាយចម្ពូក64នៅទំព័រ977ខ្ញុំអានខ1រហូតដល់ខ9អោបសិនជាត្រួងនឹងវេចផ្ទៃមេឃហើយយាងចុះមកទៅអេសដើម្បីឲ្យភ្នំទាំងប៉ុន្មានបានညော့ញ័រនៅចម្ពោះត្រួងដោយកាណាភ្លើងរៀលឆេះកំណោស្នាប់ ឬដោយភ្លើងធ្វើឲ្យទឹកពុះខ្ជូរឡើងហောင်းដើម្បីនឹងធ្វើឲ្យពួកខ្មាំងសត្រូវត្រួងបានស្គាល់ប្រ nemidophorus ត្រួងឲ្យឲ្យសះទាំងប៉ុមានបានញាប់ញ័រនៅចម្ពោះត្រួងនៅគ្រាដែលត្រួងបានធ្វើការគួឆាញខ្លាចដែលយើងខ្ញុំមិនបានម៉ៃចិតសោះនោះត្រួងបានជាងចោះមកឲ្យភ្នំទាំងប៉ុមានបានក៏ក្រកញ័រនៅចម្ពោះត្រួងត្បិតចាប់តាំងពីចាស់បូរាណមកមនុស្សលោកមិនដ ਾਇ លឺ ក៏មិនដែលដឹងដោយសារត្រជាឲ្យភ្នែកមិនដែលឃើញព្រះឯណាក្រៅពីត្រួងដែលធ្វើការជំនួសអ្នកដែលសង្ឃឹមដល់ត្រួងឡើយត្រួងតែងតែប្រុសដល់អ្នកណាដែលមានចិត្តរីករាយឲ្យប្រព្រឹត្តដោយសេចក្តីស្មោះគឺដល់ពួកអ្នកដែលនឹកចាំពីត្រួងក្នុងអស់ទាំងផ្លូវរបស់ត្រួងមើលត្រួងបានមានសេចក្តីក្រោធដោយព្រោះយើងខ្ញុំបានធ្វើបាប យើងខ្ញុំបាននៅជាប់ក្នុងអំពើទាំងនោះជាយូរមកហើយដូច្នេះយើងខ្ញុំនឹងបានសង់គ្រឹះឬត្បិតយើងខ្ញុំទាំងអអស់គ្នាបានត្រឡប់ទៅដូចជាមនុស្សដែលมันស្អាតហើយអស់ទាំងអំពើទឹកច្រិតរបស់យើងខ្ញុំក៏ដូចជាអើក៏ខ្វក់ហើយយើងខ្ញុំរាល់គ្នាស្វិតក្រៀមទៅដូចជាស្លឹកឈើហើយអំពើទឹកច្រិតរបស់យើងខ្ញុំក៏ផាត់យកយើងខ្ញុំទៅដូចជាខ្ចូល អត់មានអ្នកណាមួយដែលអំពាវនាវដល់ប្រេនៀមត្រួងឬដែលដាស់ទឿនខ្លួនឯងឲ្យចាប់តោងត្រួងឡើយត្បិតត្រួងបានកិច្ចព្រះភ័ក្ត្រចេញពីយើងខ្ញុំហើយក៏បានធ្វើឲ្យយើងខ្ញុំរលាយតើដោយសារអំពើទុច្ចរិតរបស់យើងខ្ញុំផងខ8តែឯងលើនេះឲ្យព្រះយេហូវ៉ាអើយត្រួងជាព្រះဝរបិតានៃយើងខ្ញុំយើងខ្ញុំរង់គ្នាជាដូចអត់ ហើយទ្រង់ជាជាងស្មូនយើងខ្ញុំជាស្នាដៃនៃព្រះវះទ្រង់ទាំងអស់គ្នាអោព្រះយេហូវ៉ាអើយសូមទ្រង់កំក្រោតជាខ្លាំងឡើយក៏សូមកំដឹកចាំពីសេចក្តីទុច្ចរិតជាដរាបដែរសូមមើលសូមទ្រង់ពិចារណាថាយើងខ្ញុំរាល់គ្នាសត្វតៃជារារបស់ទ្រង់សូមបានសម្រុំចិត្តអធិដ្ឋានដើម្បីនឹងសូមប្រពោព្រះ ក្នុងការដែលយើងនឹងសិក្សាព្រះពទុព្រះជាមួយគ្នានៅពេលនេះព្រះយេស៊ូវស្វ ਾਇ តវងគមអរព្រះគុណរបស់ព្រះអង្គដែលទ្រង់ប្រទានឲ្យទាំងគុំយើងខ្ញុំបានមានឱកាសដើម្បីនឹងសិក្សាព្រះពទុព្រះអង្គជាមួយគ្នាសូមព្រះអង្គបានសប្បរសរីតីមានបន្ទូលមកដល់ចិត្តទាំងគុំយើងខ្ញុំទ oe ខ្លួនម្នាក់ម្នាក់តាមរយៈការសិក្សាព្រះពទុព្រះអង្គនៅថ្ងៃនេះទូគុំអរព្រះគុណដែលសូមអធិដ្ឋានទូថ្វាយគ្រប់ការទាំងអស់ក្នុងព្រះនាមដែលមានអំណាចព្រះចេស្តារបស់ព្រះអង្គគឺជាព្រះនាមព្រះយេស៊ូវគ្រីស្ទ អាមេនប្រមាណជា5ខែកន្លងទៅហើយដែលមានរោគមួយដល់សហគមន៍មានរោគកូវីដ -19 ហើយតែគេបានហៅថាជាមេរោគដែលនាំឲ្យមានជំងឺ COVID-19 មកត្រឹមថ្ងៃ30ខែមេសាឆ្នាំ2020មេរោគនេះបានរៀបចំបាតឆ្លងដល់មនុស្ស ចំនួន3លាន240000នាក់នៅក្នុងចំណោមមនុស្សដែលរស់នៅក្នុងប្រទេសចំនួន187ប្រទេសហើយបានបណ្ដាលឲ្យមនុស្សស្លាប់ទាំងអស់ចំនួនប្រមាណជា230000នាក់រហូតមកដល់ពេលនេះពលមាសប្រភពណាមួយច្បាស់ដែលបញ្ជាក់ថាមានឆ្នាំការងារឬឆ្នាំព្យាបាលនៃរោគនេះជាពិតប្រាកដនៅឡើយ តែមានការដាស់ទឿនការទូនមានឲ្យមនុស្សគ្រប់គ្នាមានការប្រុងប្រយ័ត្នតាមបីនឹងការពីខ្លួនចំពោះមេរោគដរអាក្រក់សាហៅនេះព្រោះវានៅតែមានលទ្ធភាពនឹងឆ្លងពីមនុស្សម្នាក់ទៅម្នាក់ហើយក៏មានលទ្ធភាពអាចនឹងឲ្យមនុស្សស្លាប់ទៀតផងដោយព្រោះមានការអាក្រក់ជាជ្រើនដែលបានកើតមកហើយកំពុងតែកើតមកនៅលើពិភពលោកយើងនេះដែល អាចប៉ះពាល់មកដល់ជីវិតរសនៅរបស់ផងយើងដូច្នេះតើយើងត្រូវមានការប្រុងប្រៀបយ៉ាងណាខ្លះថ្ងៃនេះខ្ញុំចង់ឲ្យបងប្អូនអើលោកបានសិក្សានៅមេរៀនមួយដែលមានចំណងជើងថាមេរោគកូវីដ -19 និងជីវិតរសនៅតើត្រូវមានការប្រុងប្រយ័ត្នយ៉ាងណាខ្លះទាក់ទងទៅនឹងមេរោគកូវីដ -19 ក្នុងជីវិតរសនៅរបស់ផងយើង មានសំណួរ៣ក្នុងចំណោមសំណួរជាច្រើនដែលបានចោតសួរនៅក្នុងជីវិតរស់នៅរបស់ផងមនុស្សយើងម្នាក់ម្នាក់សំណួរ1ដែលសំខាន់គឺជាសំណួរសួរថាតើអ្នកណាដែលឲ្យមនុស្សកើនមកនោះនៅលើផ្នែកនេះសំណួរមួយទៀតដែលសំខាន់គឺជាសំណួរសួរថាតើដែលរស់នៅលើផ្នែកនេះគឺរស់នៅដើម្បីអ្វីហើយរស់នៅដើម្បីអ្នកណាហើយទី3សំណួរដែលសំខាន់ទី3គឺជាសំណួរសួរថា ក្រយដែលមនុស្សរស់នៅលើផ្ទៃដីនេះហើយតើទៅណាទៀតឆ្លើយតបទៅនឹងសំណួរទី1ព្រះកម្ពីបប៊ីបបានប្រាប់ឲ្យយើងបានដឹងថាមនុស្សដែលកើតប org ហើយរស់នៅលើផ្ទៃដីនេះគឺព្រះទ្រង់បានបង្កើតគេមកហើយបានឲ្យរស់នៅលើផ្ទៃដីនេះនៅក្នុងបទកម្ពីបលោកកបាត់ចម្ពោះ1ខ្ញុំអានខ26 27ហើយនិង28ទ្រង់ ក៏មានមន្តူថាចូលយើងធ្វើមនុស្សឲ្យដូចជារੂកយើងឲ្យមានភៀបដូចយើងហើយឲ្យមានអំណាចលឺត្រីសមុទ្រសัตว์ហើរលឺអាការៈនិងសัตว์ជើង4ដែលនៅផែនដីទាំងមូលព្រមទាំងសัตว์លូនវាដែលវានៅផែនដីផងទ្រួងក៏បង្កើតមនុស្សឲ្យដូចរੂកអង្ត្រួងគឺបានបង្កើតគេឲ្យចំនឹងរੂកអង្ត្រួងនោះឯងក៏បង្កើតគេឡើងជាប្រុសជាស្រីទ្រួងប្រទៀនពដល់គេ ហើយមានបន្ទូលថាចូលបង្កើតកូនឲ្យចម្រើនជាជ្រើនឡើងឲ្យមានពេញពីសលឺផែនដីចោះត្រូវបង្ក្រាបផែនដីហើយមានអំណាចលឺត្រីសមុទ្រសត្វហើរលឺអាកាសនិងជីវិតផងទាំងឡាយដែលកម្រើកនៅផែនដីផងនៅក្នុងខកំពីនេះបានបញ្ជាក់ឲ្យយើងបានដឹងច្បាស់ថាព្រះដែលបង្កើតផ្ទៃមេឃផែនដីទ្រង់បានបង្កើតមនុស្សដើម្បីឲ្យរស់នៅលឺផែនដីនេះ ទី2ដែលរសនៅលើផែនដីនេះគឺរសនៅសម្រាប់អវ័យនៅក្នុងព្រះបន្ទូលរបស់ផុងព្រះបានប្រាប់ឲ្យយើងបានដឹងថាដែលរសនៅលើផែនដីនេះគឺព្រះអង្គសាប់រតីឲ្យយើងរសនៅសម្រាប់ព្រះអង្គនៅក្នុងបក្កំពីររូមចំពុក14បងប្អូនអរលោកដែលមានព្រះកំពីរអាចនឹងបើកទៀងជាមួយខ្ញុំនៅទំពေါ်1467កំពីររូមចំពុក14ខ8ហើយនិងខ9 ទោះបើយើងរស់ឬស្លាប់ប្តីគង់តែយើងត្រូវរស់ឬស្លាប់ស្វាយប្រអម្ចាស់វិញដូច្នេះបើរស់ឬស្លាប់ប្តីនោះយើងជារបស់ផងប្រអម្ចាស់ដែរត្បិតដោយហេតុនោះឯងបានជាប្រកฤษទ្រង់សក្ដិ ட் ហើយមានប្រជជនរស់ឡើងវិញគឺដើម្បីនឹងធ្វើជាម្ចាស់លឺទាំងមនុស្សស្លាប់និងមនុស្សរស់ផងដូច្នេះនៅក្នុងខកំពីនេះ ដែលព្រះទ្រួងបង្កើតមនុស្សឲ្យរសនៅលើផ្នែកនេះគឺឲ្យរសនៅសម្រាប់ព្រះអង្គមិនមែនរសនៅសម្រាប់អ្វីមួយមិនមែនរសនៅសម្រាប់អ្នកណាម្នាក់ក៏មិនមែនរសនៅសម្រាប់ខ្លួនឯងប៉ុន្តែព្រះអង្គសព្រតីឲ្យរសនៅសម្រាប់ព្រះអង្គទី3សួរថាក្រយពីជីវិតរសនៅលើផ្នែកនេះហើយតើទៅណាទៀតនៅក្នុងបទគម្ពីរវិវរណៈចម្ពោះ20ខ្ញុំអានខ 11ដល់ខ15នៅទំព័រ1414ខ្ញុំក៏ឃើញបាលាំងសមួយយ៉ាងធំនិងប្រអងដៃគង្គលើឯផែនដីនឹងផ្ទៃមេក៏រត់ពីចំពោះត្រួងចេញឥតឃើញមានកន្លែងណាឲ្យនៅទៀតឡើយនោះខ្ញុំឃើញមនុស្សស្លាប់ទាំងអ្នកធំទាំងអ្នកតូចគេឈរនៅចំពោះព្រះបញ្ជីក៏បានបើកឡើងហើយបញ្ជីមួយទៀតគឺជាបញ្ជីជីវិតបានបើកឡើងដែររួចមនុស្សស្លាប់ទាំងអស់ ត្រូវជំនុំជម្រះ២សេចក្តីដែលកាត់តុលាក្នុងបញ្ជីទាំងនោះតាមអង្គើដែលគេបានប្រព្រឹត្តរៀងខ្លួនឯសមត់នោះបានប្រកលពួកមនុស្សស្នាមដែលនៅក្នុងទឹកមកវិញហើយសេចក្តីស្នាមនឹងឋានឃុំប្រឡឹងមនុស្សស្នាមក៏ប្រកលពួកមនុស្សស្នាមដែលនៅឯនោះមកវិញដែររួចគេត្រូវជំនុំជម្រះតាមអង្គើដែលគេបានប្រព្រឹត្តរៀងខ្លួនចំណែកសេចក្តីស្នាមនឹងឋានឃុំប្រឡឹងមនុស្សស្នាមនោះត្រូវបោះទៅក្នុងបឹងភ្លើងដែរ នេះជាសក្តិសិទ្ធិស្នាប់ទី2បើអ្នកណាគ្មានឈ្មោះកត់ក្នុងបញ្ជីជីវិតអ្នកនោះនឹងត្រូវបោះទៅក្នុងបឹងភ្លើងໃນក្នុងខគំពីនេះបានបញ្ជាក់ឲ្យយើងបានដឹងថាក្រយដែលរស់នៅលើផែនដីនេះគឺព្រះទ្រួងសព្រតីឲ្យទៅជួបជាមួយនឹងព្រះអង្គគឺគ្រប់គ្នាត្រូវជួបជាមួយនឹងព្រះដែលបីនឹងទៅទទួលនៅរង្វាន់ឬក៏នៅសក្តិសិទ្ធិជំនុំចម្រះតាមអង្គើដែលគេធ្វើរៀងខ្លួន ដែលព្រោះដឹងច្ប <tuh ាស់ថាគ្រប់គ្នាយើងត្រូវជួបជាមួយនឹងព្រះដូច្នេះយើងត្រូវមានការប្រុងប្រយ័ត្នយ៉ាងដូចមិនឲ្យខ្លាសទី1ក្នុងការដែលប្រុងប្រៀបជួបជាមួយនឹងព្រះគឺយើងត្រូវតែខំឲ្យបានស្គាល់ព្រះជាមុនសិនគឺជាព្រះដែលយើងត្រូវទៅជួបជាមួយនោះកាលណានិយាយពីព្រះដែលបង្កើនមនុស្សមកប្រ Ã ងទ្រួង ម <imitation> ិនមែនជាមនុស្សហើយប្រអង្គទ្រួងក៏មិនមែនជាទេវតាដែរអ្នកខ្លះហៅព្រះថាជាអតិទីបអតិទីបមានអត្តន័យថាទេវតាដើមព្រះទ្រួងមិនមែនជាទេវតាដើមនោះទេទេវតាដើមគឺមានកំណើតប៉ុន្តែព្រះទ្រួងគ្មានកំណើតទេទ្រួងកੁੰងតាំងពីអស់កាលចិនិករហូតដល់អស់កាលចិនិកមួយទៀតកាលណាយើង ខំស្គាល់ព្រះអង្គគឺយើងត្រូវស្គាល់ថាព្រះអង្គទ្រង់ជាព្រះដែលមានពេញដោយសេចក្តីស្រឡាញ់ហើយព្រះអង្គទ្រង់មានព្រះតីស្រឡាញ់ចំពោះមនុស្សនៅក្នុងបទគម្ពីរយ៉ូហានចម្ពុះ3ខ16បានចែងថាត្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្ល៉េះបានជាទ្រង់ប្រទានព្រះរាជបុត្រាទ្រង់តែមួយដើម្បីឲ្យអស់អ្នកណាដែលជឿដល់ព្រះរាជបុត្រានោះមិនត្រូវវិលាស់ឡើយគឺឲ្យមានជីវិតអស់កលជានិច្ចវិញ ជាមួយគ្នាសេចក្តីថ្លែងរបស់ផងព្រះក៏ប្រ້ອງបានជ្រឹះរឹះអស់អ្នកណាដែលជឿដល់ព្រះអង្គដើម្បីឲ្យគេបានទទួលនៅជីវិតអស់កាលជំនេចជីវិតដែលរួចពីអំពើបាបមួយទៀតដែលត្រូវស្គាល់ព្រះអង្គគឺយើងស្គាល់ព្រះអង្គជាព្រះដែលសុចរិតហើយយុត្តិធម៌នៅក្នុងបទគម្ពីរទំងងបង្កើចម្ពោះ89នៅក្នុងខ14 បងប្អូនប្រជាពលរដ្ឋដែលមានព្រះ7អាចនឹងបើកទៀងជាមួយខ្ញុំនៅទំព័រ793ទំនុកបង្កើនចម្ពុះ89ខ្ញុំអាននៅក្នុងខ14សេចក្តីសច្ចរិតនិងសេចក្តីយុទ្ធធរជាជើងតកល់នៃបាលាំងត្រួងសេចក្តីសម្បារនិងសេចក្តីពិតត្រង់ដែលនាំមុខត្រួងព្រះដែលមុនដុះគ្រប់គ្នា ត្រូវទៅជួបជាមួយនឹងព្រះអង្គទ្រង់ជាព្រះដែលបានបង្កើតមនុស្សមកដើម្បីរស់នៅលើផែនដីនេះហើយព្រះអង្គស្រឡាញ់មនុស្សហើយព្រះអង្គជាព្រះដែលសេចក្តិរិតហើយយុត្តិធម៌ដែលសេចក្តិរិតគឺព្រះអង្គអត់មានអំពើបាបដែលយុត្តិធម៌ព្រះអង្គអត់មានកੰណ្ឌជើងអ្នកណាហើយព្រះអង្គក៏មិនស៊ីសំណូកផងគឺខុសច្បាស់ជាខុសត្រូវច្បាស់ជាត្រូវព្រះអង្គអត់កੰណ្ឌជើងអ្នកណានោះទេ ហើយព្រះដែលស្រាញ់មនុស្សគឺព្រះអង្គទ្រួងរកចំឡ ாய் សម្រាប់នឹងជួយមនុស្សឲ្យរួចពីអំពើបាបហើយដែលព្រះទ្រួងសេចក្តីត្រិតហើយយុតិធធគឺព្រះអង្គបានប្រទៀនចំឡ ாய் មួយដើម្បីនឹងជួយសង្គ្រោះមនុស្សឲ្យរួចពីអំពើបាបគឺព្រះអង្គបានប្រទៀននៅព្រះជន្នរបស់ផងព្រះរីជីវត្រារបស់ផងទ្រួងព្រះនាមព្រះយេស៊ូគ្រីសឲ្យយើងមកសក្ដិតលើជាតិឆ្កាងដើម្បីជិះថ្ងៃសងអំពើបាបរបស់ផងមនុស្សនោះហើយដែលព្រះអង្គទ្រួង សេចក្តីត្រិះរិះហើយយុទ្ធធរក្នុងការដែលព្រះអង្គទ្រង់ជួយមនុស្សឲ្យរួចពីអំពើបាបតលតែបានរួចពីអំពើបាបទៅអាចទៅរួចនៅក្នុងនគរព្រះបានបើអត់បានរួចពីអំពើបាបទីយាងមិនអាចទៅរួចនៅក្នុងនគរព្រះបាននោះទេបានជាព្រះទ្រង់បានព្រះទានចំឡ ாய் សម្រាប់នឹងជួយមនុស្សឲ្យរួចពីអំពើបាបគឺដោយព្រះយេស៊ូវគ្រីស្ទទ្រង់បានយាងមកសក្ដិណលើជាឆ្កាង ជាថ្លៃសងអង្គើបាបរបស់ផងមនុស្សប្រយោជន៍អស់អ្នកណាដែលទទួលជឿដល់ព្រះអង្គនោះទទួលបាននៅសំណងរួចពីអង្គើបាបជាមួយគ្នាព្រះដែលបង្កើតមនុស្សមកដែលគ្រប់គ្នាត្រូវទៅជួបជាមួយនឹងព្រះអង្គដើម្បីទទួលរង្វាន់ឬក៏ទទួលនៅទោសជាសេចក្តីជំនុំជម្រះតាមអង្គើដែលគេបានធ្វើរៀងខ្លួនក្នុងរូបកាយដែលនោះនៅលើផ្ទៃនេះនេះ ហើយព្រះអង្គទ្រួងជាព្រះដែលមានលក្ខណៈពិសេសនៅក្នុងបទកម្ពីអេសាយជំពូក40បងប្អូនអោកលោកដែលមានព្រះកម្ពីអាចនឹងបើកទៀងជាមួយខ្ញុំកម្ពីអេសាយជំពូក40ខ្ញុំអាននៅក្នុងខ18ដូចនេះតើអ្នករង់គ្នានឹង힉ផ្ទំព្រះដូចជាអ្នកណាឬប្រៀបទ្រួងនឹង힉អវ័យ ខ22គឺព្រះដែលគង់ពីលើរង្វង់ផែនដីហើយមនុស្សនៅផែនដីប្រៀបដូចជាកណ្ដុរវិញគឺត្រួងដែលលាតផ្ទៃមេឃដូចជាលាតបារម្ភហើយសន្ធឹងទៅដូចជាត្រសាលសម្រាប់អាស្រ័យនៅនៅក្នុងខ25ហើយនិងខ26ដូច្នេះព្រះដ៏បរិសុទ្ធត្រួងមានបន្ទូលថាឯងដល់គ្នានឹងប្រៀបផ្ទឹមអញដូចជាអ្នកណា ឲ្យអាញ់បានស្មៅនឹងគេនោះចូល ng ើយភ្នែកឯມືលទៅលើហើយពិចារណាពីអ្នកណាដែលបានបង្កើតរបស់ទាំងនេះដែលនាំពួកពលបរវារចេញមកតាមចំនួនដូចនេះត្រួងកាហៅរបស់ទាំងនោះតាមឈ្មោះរៀងរាល់តួដោយព្រះហោះដល់ធំរបស់ត្រួងហើយគ្មានណាមួយខានឡើយដោយព្រោះតិចឈានឧបភិបដល់ខ្លាំងខ្លាដែរព្រះដែលបង្កើតទេមេកផែនដី ទ្រង់ជាព្រះដែលបងកើតមនុស្សហើយឲ្យមនុស្សរស់នៅលើផែនដីនេះហើយព្រះអង្គទ្រង់ស្រឡាញ់មនុស្សហើយព្រះអង្គទ្រង់មានផែនការសម្រាប់នឹងជួយមនុស្សឲ្យរួចពីអំពើបាបដែលព្រះអង្គទ្រង់បានប្រទានប្រជជនរបស់ផងព្រះរាជបុត្រារបស់ផងទ្រង់ព្រះនាមព្រះយេស៊ូគ្រីស្ទឲ្យបានយាងមកសក្កិតជាថ្លៃសងអំពើបាបរបស់ផងមនុស្សក្នុងការដែលប្រងព្រឹត្តដើម្បីនឹងជួបជាមួយនឹងព្រះគឺយើងត្រូវតែខំស្គាល់ព្រះ ឲ្យបានច្បាស់ដើម្បីយល់នៅតាមបំណងព្រះហារតីរបស់បងព្រះបញ្ហាគ្រីបោស័តមួយប្រភេទមួយប្រភេទនេះគឺមានចរន្តក្រំអ្នកខ្លះគេមិនបានស្គាល់ព្រះច្បាស់ទេគេជឿព្រះដែលគេត្រូវទៅជួបប៉ុន្តែគេអត់បានស្គាល់ប្រោនច្បាស់ទេគេបានយកមនុស្សមកធ្វើជាព្រះទៅវិញដោយគេបានអះអាងថាមនុស្សនេះ គឺជាព្រះគ្រិស្តដែលយើងមកលើកទី2ឲ្យទៅឆ្វាយបង្គំឲ្យរួចពីអំពើបាបពីព្រោះគេអាចបានស្គាល់ព្រះច្បាស់ម្ល៉េះឲ្យគេយកមនុស្សធ្វើជាព្រះខ្លះទៀតយកព្រះមកបោស្ណៃឲ្យត្រូវនឹងចិត្តខ្លួនឯងប៉ុន្តែទីបំផត់ការដែលមិនស្គាល់ព្រះច្បាស់ដែលមិនចោះចូលដែលមិនស្ដាប់បង្គប់ដែលមិនឆ្វាយបង្គំលទ្ធផលគឺនាំឲ្យគេត្រូវវិនិច្ឆ័យ ក្នុងសេចក្តីលងងំខ្លៅរបស់ផង្គីដល់នៅអកការជេនិចទី2ក្នុងការដែលប្រុងប្រៀបជួបជាមួយនឹងព្រះគឺយើងត្រូវប្រុងប្រៀបដើម្បីនឹងទទួលយកនៅព្រះគុណរបស់ទ្រង់នៅក្នុងបទកម្ពីអេពីសូចម្ពោះ2នៅក្នុងខ8បងប្អូនអើយលោកដែលមានព្រះគុម្ពីអញនឹងបើកទៀងជាមួយខ្ញុំនៅទំព័រ1514 ត្បិតគឺដោយព្រះគុណដែលអ្នករាល់គ្នាបានសំគ្រោះដោយសារសេចក្តីជំនឿហើយសេចក្តីនោះក៏មិនមែន <t> កើតពីអ្នករាល់គ្នាដែរគឺជាអំណោយទានរបស់ព្រះវិញព្រះមានអំណោយដើម្បីនឹងឲ្យមកមនុស្សគឺជាសេចក្តីសង្គ្រោះរបស់ផងប្រអងបានជានៅពេល <ht> ដែលយើងប្រ ung ប្រៀបដើម្បីនឹងជួបនឹងព្រះអងគឺយើងប្រ ung ប្រៀបឲ្យបានទុកជាមុនទៅទួលយកនៅព្រះគុណរបស់ផងព្រះគឺជាអំណោយរបស់ផងព្រះ ដែលព្រះអង្គប្រទានមកឲ្យយើងគឺជាអង្គព្រះយេស៊ូគ្រីស្ទដែលទ្រង់បានសូកត់ជាថ្លៃសងអំពីបាបរបស់ផងមនុស្សមនុស្សมันអាចនឹងចូលទៅនគរព្រះដោយការខំប្រឹងប្រែងផ្ទាល់ខ្លួននោះឡើយពោលគឺមនុស្សអាចមានលទ្ធភាពណាតល់តែសោះដើម្បីនឹងធ្វើអអ្វីឲ្យបានរួចពីអំពីបាបប៉ុន្តែចម្លើយគឺព្រះយេស៊ូគ្រីស្ទដែលជាព្រះរាជបុត្រានៃព្រះ ទ្រង់បានយកប្រជជនរបស់ផងប្រងមកស ுக ុតនៅលើឆេឆ្កាងជាថ្លៃសងអង្ភើបាបរបស់ផងមនុស្សប្រយោជន៍អស់អ្នកណាដែលទទួលជឿដល់ព្រះអង្គនោះទទួលបាននៅសេចក្តីសង្គ្រោះរួចពីអង្ភើបាបនោះហើយដែលយើងហៅថាជាព្រះគុណព្រះគុណគឺការដែលព្រះទ្រង់បានធ្វើសម្រាប់យើងដើម្បីនឹងជួយយើងយើងក្រាន់តែទទួលយកជាអំណោយរបស់ផងព្រះព្រះគឺជាជីវិតអស់កាលជានិច បានជានៅក្នុងបទគម្ពីរយ៉ូហានចំពោះ3ខ16បានចែងថាត្បិតព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ប alé សបានជាទ្រួងប្រទៀនប្ររីច bots ត្រាទ្រួងតែមួយដើម្បីអស់អ្នកណាដែលជឿដល់ប្ររីច bots ត្រានោះមិនត្រូវវិនិច្ឆ័យឡើយគឺឲ្យមានជីវិតអអស់កលជានិចវិញទី3ក្នុងការដែលប្រុងប្រៀបជួបជាមួយនឹងព្រះគឺយើងត្រូវតែមានការប្រុងប្រៀបរួមក្នុងជីវិតដែលព្រះសັບប្រហរតិ រងការដែលយើងប្រងព្រឹត្តដើម្បីជួបជាមួយនឹងព្រះអង្គព្រះហារតេយរបស់ព្រះពងព្រះគឺមានចែងទុកក្នុងព្រះបន្ទូលព្រះគឺនៅក្នុងព្រះកំពីបិបក្នុងជំនឿនៃសាសនាណីមួយនេះមួយគឺតែងតែមានសិភៅដែលបានកត់ទុកនៅពាក្យនៃអ្នកដឹកនាំសាសនានោះឬក៏ជាពាក្យដែលបង្រៀន របស់ផងអ្នកដឹកនាំនៅក្នុងសាសនានេះមួយនេះមួយដើម្បីជាគោលជំរឿសម្រាប់អស់អ្នកដែលជឿហើយកាន់តាមសាសនានោះដើម្បីនឹងប្រព្រឹត្តតាមហើយសិភៅដែលបានកាត់ទុកនៅពាករបស់ផងអ្នកដឹកនាំសាសនាគឺមានតម្លៃហើយពាកខ្មែរដែលរាប់សិភៅនោះគឺមិនហៅថាជាសិភៅទៀតប៉ុន្តែហៅថាជាកម្ពី ឬព្រះកម្ពីកម្ពីឬព្រះកម្ពីនៃសាសនានីមួយនីមួយគឺមានឈ្មោះនៃកម្ពីនោះទោះនៅក្នុងសាសនាណាក៏ដោយអ្នកដែលជឿនៅក្នុងសាសនានោះគេតែងតဲរាប់ថាកម្ពីនៃជំនឿរបស់ផងសាសនារបស់ផងគេគឺជាកម្ពីបរិស័ទដូចនេះពាក្យបរិស័ទមិនមែនជាឈ្មោះនៃកម្ពីនោះទេ គឺក្រន្តតែបង្ហាញបញ្ជាក់ប្រាប់ថានៅក្នុងជំនឿនៃសាសនាណាមួយណាមួយពាក្យដែលបរិស័ទនេះគឺសំដៅទៅលើជំនឿឬពាក្យដែលមាននៅក្នុងសិភៅនោះឬក៏នៅក្នុងកម្ពីនោះនៅក្នុងសាសនាណាមួយណាមួយសម្រាប់គ្រីស្ទបរិស័ទយើងមានព្រះបន្ទូព្រះដែលកត់ទុកក្នុងសិភៅមួយដែលយើងហៅថាជាព្រះកម្ពី ហើយព្រះកម្ពីនោះយើងរាប់ថាជាបរិស័ទពីព្រោះជាពាក្យព្រះដែលបានកត់ទុកនៅក្នុងកម្ពីនោះតែឈ្មោះនៃព្រះកម្ពីនៃជំនឿគ្រីស្ទបរិស័ទមិនមែនឈ្មោះបរិស័ទនោះទេឈ្មោះនៃព្រះកម្ពីនៃគ្រីស្ទបរិស័ទគឺឈ្មោះជាព្រះកម្ពីប៊ីបភាសាអង់គ្លេសហៅថាជា Holy Bible ភាសាបារាំងហៅថាជា La Sang Bible ដូចនេះកម្ពីនៅក្នុងចំណួរគ្រីបរសានជាកម្ពីបរសតប៉ុន្តែមានឈ្មោះឈ្មោះជា Bible ជាភាសាអង់គ្លេសឬក៏ឈ្មោះជា Bible ជាភាសាបារាំងបានជានៅក្នុងព្រះកម្ពីដែលបកប្រែមកជាភាសាខ្មែរយើងហៅថាជាព្រះកម្ពី Bible ហើយនៅក្នុងព្រះកម្ពីនោះឯងដែលយើងអាចស្គាល់ព្រះមន្ទូលព្រះ ស្គល hai... chú bon ់ព bon ្រ um okay ះハរតីព្រះដើម្បីនឹងជឿហើយកាន់តាមដោយដឹងថាមនុស្សគ្រប់គ្នានឹងត្រូវជួបជាមួយនឹងព្រះដែលបង្កើតយើងមកបានជាមនុស្សគ្រប់គ្នាយើងមានភារកិច្ចដើម្បីនឹងខំស្គល់ព្រះដែលយើងត្រូវជួបហើយយើងប្រុងប្រៀបឲ្យបានទុកជាមុនដើម្បីនឹងទៅទួលយកអំណោយរបស់បងព្រះគឺជាជីវិតអកាលជនិចដើម្បីយើងជួបនឹងព្រះអង្គយើងត្រូវរស់នៅនៅក្នុងនគរព្រះអកាលជនិច ដោយព្រះអង្គប្រធានជីវិតអកាលជេនិចមកឲ្យយើងដែលទទួលជឿដល់ព្រះអង្គហើយមួយទៀតក្នុងការដែលយើងប្រងព្រឹត្តជួបជាមួយនឹងព្រះអង្គគឺព្រះអង្គសព្រតីឲ្យយើងប្រងព្រឹត្តក្នុងការដែលរស់នៅធ្វើតាមបំណងព្រះហរតីរបស់ផងព្រះដោយមានព្រះមន្ទូលរបស់ផងព្រះជាគោលដែលបានកាត់តុកនៅក្នុងព្រះគម្ពីរប៊ីបល។បានជាសូមព្រះបានប្រធានប្រពរដល់បងប្អូនអស់លោកទាំងអោកនេះឲ្យយើងបានប្រងព្រឹត្តដើម្បីនឹងឈ្នះ សម្រាប់នឹងទៅទូលនៅជីវិតអកការជានិចដែលព្រះទ្រង់សម្បទៃប្រទៀនប្រពោដល់អស់អ្នកណាដែលឈ្នះបើសិនជាអស់លោកបងប្អូនអាននៅក្នុងបត្រគម្ពីរបរណៈចម្ពោះ2ហើយនិងចម្ពោះ3ដែលព្រះទ្រង់សម្បទៃឲ្យលោកយូហានបានសរសេរសម្បុតទៅទេវតានៃពួកជំនុំទាំង7ហើយទៅដល់ពួកជំនុំម្នាក់ៗនៅក្នុងពួកជំនុំទាំង7នោះគឺ បានបញ្ជាក់មួយឲ្យបានច្បាស់ថាអ្នកណាដែលឈ្នះអ្នកណាដែលឈ្នះអ្នកណាដែលឈ្នះនោះទទួលបាននៅរង្វាន់ដែលប្រ王សព្រតិប្រទីនឲ្យបានជាសូមប្រ王បានប្រទីនប្រពរដល់បងប្អូន ਔ កលោកទាំងអស់គ្នាបានប្រុងពីបដែលមានឈ្នះក្នុងជីវិតដែលយើងរស់នៅលើផែនដីនេះដើម្បីឲ្យយើងបានទៅរស់នៅក្នុងនគរព្រះអកាលជនិតទូបីជួបបញ្ហាធំធំជួបនឹងជំងឺកាចសាហាវឬក៏បញ្ហាអាក្រក់ណាមួយ ព្រះដ័យប្រអងសប្រតិយឲ្យយើងមានព្រះជាជំនួយសម្រាប់ជីវិតរបស់បងយើងគឺជាជំនួយសម្រាប់ជីវិតដែលរស់នៅលើផែនដីនេះហើយក៏ជាជំនួយសម្រាប់ជីវិតដែលរស់នៅអវកាលជានិច្ចតែក្នុងនគរព្រះផងដែរសូមព្រះអម្ចាស់បានប្រទានប្រពរជូនដល់បងប្អូនអរលោកទាំងអស់គ្នាសូមបានអធិដ្ឋានព្រះយេស៊ូវអម្ចាស់ពងគំអបព្រះគុណរបស់ព្រះអម្ចាស់ដែលទ្រង់ប្រទានដល់បងគំយើងខ្ញុំបានប្រុងប្រៀបជានិច្ចក្នុងជីវិតដែលរស់នៅលើផែនដីនេះ គឺព្រះអង្គសពប្រទេសឯទង្វង់គុំយើងខ្ញុំបានប្រងព្រាបនោះនៅថ្វាយសេរីល្អដល់ព្រះអង្គនោះនៅសម្រាប់ព្រះអង្គនោះនៅសាសនានំកើងព្រះអង្គហើយព្រះអង្គសពប្រទេសទង្វង់គុំយើងខ្ញុំបានប្រងព្រាបនៅពេលដៃលាចេញពីផែនដៃនេះទៅដើម្បីទាំងជួបជាមួយនឹងព្រះអង្គដែលព្រះអង្គសពប្រទេសនឹងប្រទានរង្វាន់ដល់នៅឱកាសជនិតសម្រាប់ឲ្យទង្វង់គុំយើងខ្ញុំទៅនោះនៅក្នុងនគររបស់ផងព្រះបង្គុំអបរិគុណដល់ព្រះអង្គបានអសីសងព្រះអង្គបានជួយទង្វង់គុំយើងខ្ញុំទាំងអស់គ្នាបាននោះនៅដែលមាន ការប្រំប្រៀបជានិច្ចដោយមានព្រះមន្តူព្រះអង្គជាគោលសម្រាប់ជីវិតស្វងគមអរព្រះគុណដល់ព្រះអង្គស្វងគមកាសោព្រះអង្គបានប្រទានប្រពរដល់បងប្អូនស្វងគមដែលមិនទាន់បានទទួលជឿដល់ព្រះអង្គនៅឡើយបានមានឱកាសនិងស្វែងយល់មានឱកាសនិងសម្ដែងចិត្តទទួលព្រះអង្គជាម្ចាស់នៃជីវិតតរគ្រប់ខ្លួនផងដែរស្វងគមអរព្រះគុណដោយសូមអធិដ្ឋានទូផ្ថ្វាយគ្រប់ការទាំងអស់ក្នុងព្រះនាមដ៏មានអំណាចព្រះជេស្តារបស់ព្រះអង្គគឺជាព្រះនាមព្រះយេស៊ូគ្រីស្ទ។អាមែន។